ថារូបនឹងគ្មានគុណទេមិនមែនអញ្ចឹងទេញាតិញោមបើរូបនឹងគ្មានគុណណាបានណាធ្វើស្រែស៊ីបានណាដាំបាយឆាន់ណាហើយបានណាមកវត្តអង្គុយចពុកពុកហ្នឹងណាចម្រើនធរហ្នឹងអានេះយើងនិយាយយើងនិយាយតាមយើងមើលឃើញអ្នកស្រុកទេអូសំណុកស្ដាប់ណាបងណាប៉ុន្តែយើងនិយាយថាទៅតាមធម៌ថារូបហ្នឹងវាបានមានកើតសុខកើតសោមនស្សដែរនៅក្នុងរូបកាយយើងហ្នឹងមានសុខសោមនស្សដែរគឺថាវាមានសេចក្តីសប្បាយសប្បាយកាយសប្បាយចិត្តពេលខ្លះហ្នឹងវាដូចជាខ្លាខ្លំហំហែងណាគ្មានរោគាជាធិអើយសប្បាយដល់លោកយាយរូបហ្នឹងវាសប្បាយដល់តើលោកយាយមើលអាកូនលំបាងកូនក្តាន់រត់ទៅទៅនឹងទូរទស្សន៍ទៅសប្បាយវិញណាទីស្មៅឆ្អែតទៅគ្មានខ្លាមកចាប់វាយើងមើលឃើញរត់បលែងគ្នាណាសប្បាយណាចង់ឲ្យសុខសោមនស្សកើតឡើងដោយអាស្រ័យរូបកាយវាស្រួលហ្នឹងអានឹងហើយព្រះលោកហៅថាគុណរបស់រូបណាឬថាអានិសង្សរបស់រូបញាតិញោមហ្នឹងខទី5ខទី6ឲ្យយើងឆ្លាតឲ្យយើងចេះនឹងទោសរបស់រូបផងកុំមើលឃើញតែរូបនឹងសប្បាយរូបនឹងស្រួលអីចេះចុះទៅនឹកមើលទោសវាផងណាឲ្យមើលទោសផងរូបមានទោសទេញាតិញោមមិនមែនធ្វើឲ្យយើងពិបាកទេអូពិបាកណាស់ញាតិញោមហើយតាំងពីមុននឹងងាវតែម៉ោង1ម៉ោង10យប់មិនទាន់បានឈប់ទេមិនមែនពីព្រលឹមទៅព្រលប់ទេញាតិញោមហើយទោះតែរូបកាយហ្នឹងណាបានជាព្រះលោកថាភារិហវេបញ្ចខន្ធាណាបញ្ចខណ្ឌហ្នឹងជាភារៈធ្ងន់ណាស់ណាទុកណាស់ណាលំបាកណាស់ខណ្ឌ15ទុកប៉ុណ្ណឹងញាតិញោមខណ្ឌ10មានប្តីមួយទៀតមានប្រពន្ធមួយទៀតតិចថែមមានកូនមួយខណ្ឌ15ណាតែជាថែមម្ដង5ម្ដង5ទៅប្រហែលទៅញាតិញោមណាទុកលំបាកណាស់ណាហើយតែមួយនឹងក៏ទុកដែរមួយនឹងក៏ទុកដែរស្មានតែមួយនឹងចេះឈឺញាតិញោមហ៎ចេះឈឺរោគ100រោគ100ចម្ពោះតែមួយនឹងអូត្រង់ណាសំបីមិនឈឺក៏រកអីមកបំពេញអាជ្រោះជើហ្នឹងមិនងាយផងញាតិញោមហើយនឹងទុកលំបាកណាទុកទោមនស្សដែលកើតឡើងព្រោះរូបហ្នឹងវាច្រើនណាស់ចម្រើនបងហើយនឹងព្រះយើងលោកឲ្យរៀនមើលឲ្យស្គាល់ឲ្យឆ្លាតទាំងពីរហ្នឹងទាំងគុណនិងទោសរបស់រូបហ្នឹងណាអាហ្នឹង6ចម្រើនបងណាឆ្លាតទី7លោកថាឲ្យឆ្លាតក្នុងការរលាស់ចោលនៅរូបហ្នឹងណាតើយើងរលាស់ចោលបានទេណាហើយរលាស់របៀបម៉េចទៅថារលាស់ចោលរូបហ្នឹងគឺរលាស់បានព្រះលោករលាស់បានគេធ្វើតាមព្រះគេរលាស់បានបានជាព្រះយកមកសម្ដែងប្រាប់មិនមែនគេធ្វើមិនកើតទេតើគេរលាស់យ៉ាងម៉េចណាយកចោលជួសជ្រៅទៅហើយញាតិញោមហ៎ទៅពេជ្រនិលអញ្ចឹងបោះចោលផងធ្វើម៉េចមិនមែនអញ្ចឹងទេចម្រើនតរូបនៅនឹងហ្នឹងប៉ុន្តែយើងរលាស់ឲ្យចិត្តយើងនេះណែចម្រើនតរលាស់ចិត្តយើងនេះណែណាកុំឲ្យមានតណ្ហាស្រឡាញ់រូបហ្នឹងណាក្នុងបល័យលោកថាឆន្ទរាគៈសេចក្តីត្រេកត្រអាលត្រេកត្រអាងរូបរូបអញដៃអញជើងអញអញល្អអញអីចេះចុះបើវាមិនមែនអញក៏ទុកមិនអីឃើញទេតែមិនទាមកស្ដាប់យើងនេះណាបានលោកថាឲ្យកំចាត់នៅឆន្ទរាគៈគឺសេចក្តីសប្បាយត្រេកត្រអាលពេញចិត្តហ្នឹងណាបើយើងនិយាយមកមិនបែបថាតណ្ហាហ្នឹងគេមកមើលចឹងបានតែរូបហ្នឹងគេថារូបរបស់អញអេតាំងមមៈនឹងរបស់អញអេសោហមស្មេ អានឹងជាអញអេសោមេអត្តាអានឹងជាខ្លួនអញណាអានឹងគឺកិលេសហ្នឹងតាញាតិញោមកិលេសហ្នឹងទេគឺតណ្ហាមេនទិដ្ឋិអញ្ចឹងហើយព្រះលោកឲ្យរៀនរលាស់ចោលរូបហ្នឹងគឺថាឲ្យរូបនៅនឹងចុះនៅយើងនឹងចុះប៉ិនចិត្តយើងរលាស់ចោលទៅកុំប្រកាន់កុំទៀមទាអីចុងមកបើនៅជាមួយគ្នានៅទៅប្រើការរូបជាប្រើទៅប៉ុន្តែចិត្តយើងមិនប្រកាន់បើយើងប្រកាន់យើងមិនប្រកាន់យើងវាផុតទុកសក់អលុកទឹកទៅឆ្អេះដោះសាប៊ូទៅណាកុំឲ្យធំក្លិនខ្លួនឯងកុំឲ្យធំក្លិនដូចគេប៉ុន្តែឯងស្កូវអញមិនកើតទុកឯងស្កូវស្កូវតែឯងទៅណាបើឯងចង់ជួសទៅពេកអទៅពេកទៅឯងទៅណារោមកញ្ចក់ថ្មីស្បែកក៏ដូចគ្នាថ្មីឯងបាក់បាក់ទៅឯងក៏ហូបហូបតែឯងទៅណាបើមានគេដាក់ទៅដាក់ទៅដាក់ថែមទៅប៉ុន្តែអញមិនដាក់ឲ្យល្អមើលទេដាក់ហ្នឹងកុំឲ្យទៅវាទៅថាកិនជួយទៅពៀបាយអញ្ចឹងទៅកិនឲ្យជួយទប់សំលេងអីចឹងទៅណាប៉ុន្តែបើយើងដាក់ឲ្យល្អមើលអាហ្នឹងវាបែបទៀតញោមណាមិនដាក់យកល្អដើម្បីបង្អួតគេដើម្បីបញ្ឆោតគេអញមិនទាន់អីទេណាមកបែបទៀតអត់បានដាក់កណ្ណបាការហ្នឹងធម្មតាទេហើយដូច្នេះកុំឲ្យមានបញ្ហាមេនទិដ្ឋិអាហ្នឹងហើយដែលပြောថាឲ្យរលាស់ចោលនោះឲ្យលាស់ចោលឃើញទេរូបនេះព្រះលោកឲ្យឆ្លាតឆ្លាត7បែបបាទជំរាបមកអញ្ចឹងហើយចង់វេទនាមិនដែរវេទនាសញ្ញាសង្ខារវិញ្ញាណអីហ្នឹងដូចតែគ្នាក្នុងមួយមួយឲ្យយើងឆ្លាត7បែបណាឲ្យឆ្លាត7បែបដូចគ្នាវេទនាហ្នឹងស្អីវេទនាហ្នឹងគឺចិត្តណាបើយើងនិយាយទៅថាចិត្តអូងចេតសិកហ្នឹងថាអញ្ចឹងក៏ថាទៅណាវេទនាចេតសិកហ្នឹងសម្រាប់ទទួលសោយអារម្មណ៍សម្រាប់ទទួលដឹងអារម្មណ៍ដឹងគឺថាភ្នែកហើយរូបប៉ះគ្នាទៅយើងឃើញទៅរូបល្អទៅហេល្អណាស់ដូចមើលទៅគួរឲ្យចង់មើលគួរឲ្យចង់ឃើញអញ្ចឹងគេហៅសុខវេទនារូបហើយភ្នែកប៉ះទៅរូបមិនល្អណាមិនល្អហីមិនចង់ឃើញមិនចង់មើលទេគេថាទុក្ខវេទនារូបប៉ះភ្នែកទៅដូចជាបង្ងើយបង្ងើយមិនចាប់អារម្មណ៍ចង់មើលក៏មិនចង់ធុញទ្រាន់អីក៏មិនធុញបែបគាត់ឃើញឃើញហួរទៅណាជាអទុក្ខមសុខវេទនាគ្មាននឹងចាប់អារម្មណ៍អីប្រកបពជាផងណាអញ្ចឹងទៅជាប៉ះសំលេងច្រមុះប៉ះក្លិនអណ្ដាតប៉ះរសជាតិកាយប៉ះផោតពៈណាបើគឺអ្វីដែលមកប៉ះកាយយើងហ្នឹងមកបើរហូតដល់ទៅចិត្តរបស់យើងប៉ះធម្មអារម្មណ៍គឺអារម្មណ៍ដែលវាមិនបានចូលមកតាមទ្វាមានភ្នែកជាដើមទេប៉ុន្តែយើងនឹកដល់អារម្មណ៍តែចាស់ចាស់ហ្នឹងជាដើមមិនបើអាហ្នឹងក៏វាកើតវេទនាហ្នឹងដែរកើតវេទនាជាសុខក៏មានជាទុក្ខក៏មានមិនសុខមិនទុក្ខក៏មានដោយអាស្រ័យភ្នែកតិចឬយើងនិយាយថាអយតនៈហ្នឹងអយតនៈខាងក្នុងហ្នឹងមិនភ្នែកជាដើមវាទៅប៉ះនឹងអយតនៈខាងក្រៅដល់វាប៉ះគ្នាកើតវិញ្ញាណដឹងឡើងហ្នឹងគេហៅថាផស្សៈជួនកាលគេផ្សំពាក្យមកទៀតគេហៅថាសម្ផស្សៈក៏មានដូចជារឿងវេទនាអញ្ចឹងគេថាចក្ខុសម្ផស្សជាវេទនាវេទនាហ្នឹងកើតមកអំពីចក្ខុសម្ផស្សអញ្ចឹងវាមានផស្សៈដែលអាស្រ័យទ្វាចក្ខុហ្នឹងនឹងជាដើមចម្រើនពរដល់វាប៉ះទៅវាកើតវេទនាជាសុខជាទុក្ខអញ្ចឹងទៅចម្រើនពរដូច្នេះយើងរឿងវេទនាហ្នឹងយើងត្រូវស្គាល់ថាវេទនាគឺធម្មជាតិដែល សម្រាប់សោយសម្រាប់ដឹងអារម្មណ៍ថាសុខទុក្ខសបាយមិនសបាយហ្នឹងដឹងទី2ដឹងវាកើតវាកើតមកពីណាថាកើតមកពីមានភាសាតាអដេញធម្មជាតិហ្នឹងកើតដោយសារមានភាសាចុះវាលត់ទៅវិញថាវាលត់ទៅដោយសារអស់ភាសាហ្នឹងវាលែងមានប៉ះទៅលែងមានប៉ះទៅវាកើតភាសាមិនកើតបើភ្នែកមើលទៅមិនឃើញរូបមិនមែនភាសាថាសបាយព្រោះឃើញមិនកើតបើមើលអត់ឃើញឬអត់មានរូបល្អឲ្យមើលញាតិញោមធ្វើម៉េចបើយើងនិយាយឲ្យងាយយល់ថាបើអណ្ដាតវាអត់ទៅប៉ះរសជាតិអីញាតិញោមមានភាសាដឹងថាឆ្ងាញ់យ៉ាងម៉េចកើតហ៎ដឹងថាជូរថាប្រៃមិនកើតមិនទៅអត់អលត់ហើយបើជាមានណធម្មអារម្មណ៍នឹករឿងពីឆ្នាំណានោះអានឹងចម្រើនប៉ុន្តែបច្ចុប្បន្នហ្នឹងគ្មានព្រោះវារលត់វាគ្មានភាសាតែគ្មានភាសាវារលត់ហើយវេទនាហ្នឹងបានបើប៉ុន្តែវារលត់វេទនាហ្នឹងអបបានថាវិញ្ញាណរបស់យើងនៅអន្ទូលក្នុងវដ្តសង្សារកើតមកទៀតមានភាសាទៀតដូច្នេះมันចប់ដដែលដើម្បីឲ្យចប់រំលត់ភាសាកុំឲ្យមានទល់តែដើរតាមអថង្គិកម្មៈនេះណាដល់ដើរតាមអថង្គិកម្មៈទៅចម្រើនពរវាចប់វាចប់គឺថាភាសាហ្នឹងវាលែងមានត្មងព្រោះអស់ខណ្ឌ5ហើយហ្នឹងអស់ហើយភាសាហ្នឹងន័យមួយន័យមួយទៀតមិនទាន់អស់ទេខណ្ឌ5ដែលយើងមានដែលយើងចម្រើនធម៌តាមមគ្គចប់ទៅហ្នឹងអាភាសាហ្នឹងមានក៏ប៉ុន្តែភាសាហ្នឹងវាកើតជាមួយនឹងវិជ្ជាដល់វាកើតជាមួយនឹងវិជ្ជាវាទប់មិនឲ្យមានវេទនាណាជាអកុសលអីជាស្អីចឹងអត់ទេវាគ្រាន់ថាវេទនាវេទនាទៅវាគ្មានវេទនាប្រកបដោយកិលេសដោយអកុសលចឹងទៀតមែនបើជួបឆ្ងាញ់ឆ្ងាញ់ចឹងលេបទៅអត់មានទៀមទាអីទេជួបមិនឆ្ងាញ់មិនឆ្ងាញ់ចឹងលេបទៅអត់មានទៀមទាអីទៀតទេណាព្រោះយើងវិជ្ជាវាកើតឡើងជាមួយភាសាឃើញល្អអឺល្អចឹងទៅឃើញអាក្រក់អឺក្រក់ចឹងទៅមានកើតសោមនស្សព្រោះឃើញល្អទោមនស្សព្រោះឃើញអាក្រក់ឯណាព្រោះវិជ្ជាវាកើតឡើងជាមួយគ្នានឹងភាសាបើយើងដើរតាមអថង្គិកម្មៈវាអញ្ចឹងម្ល៉េះហើយភាសាហ្នឹងមិនរលត់ក៏ដូចជារលត់ព្រោះវាមិនមែនជាបច្ច័យឲ្យកើតវេទនាតណ្ហាឧបាទានអីតទៅទៀតវាគ្រាន់តែថាបានទទួលហើយក៏ទទួលទៅគ្រាន់តែទទួលនឹងទៅបានបើអាហ្នឹងវារលត់ទៅតាមអថង្គិកម្មៈគឺរបៀបហ្នឹងចម្រើនបើហើយចុះគុណគុណរបស់វេទនាមិនថាវេទនាហ្នឹងសុខវេទនាធ្វើយើងសប្បាយដែរចម្រើនបើណាចុះទៅវាថាវេទនាមិនមែនតែសប្បាយហ្នឹងឯណាមានទុកដែរតាពេលខ្លះទុកសន្ធឹកហ្មងហើយហ្នឹងបានជាខទី7ប្រាប់ថាឲ្យយើងរលាស់ចោលក្នុងអតីតបរិយាយសូត្រហ្នឹងព្រះអង្គលោកសម្ដែងហើយទាំងអស់ជារបស់ក្តៅណាខណ្ឌ5ជារបស់ក្តៅណារូបក្តៅវេទនាហ្នឹងក្តៅបានព្រះលោកថាសុខខាងវាទុក្ខខាងវាអទុក្ខមសុខខាងវាសុខវេទនាក្តីទុក្ខវេទនាក្តីអទុក្ខមសុខវេទនាក្តីតាមពីអាទិតាំងគឺសុទ្ធតែជារបស់ក្តៅមិនពោហើយនឹងបានជាព្រះលោកឲ្យយើងរលាស់ចោលព្រោះវាក្តៅព្រោះវានៅក្រោមច្បាប់អនិច្ចំទុក្ខំអនត្តាវាប្រព្រឹត្តទៅតាមអំណាចនៃកិលេសរាគៈទោសៈមោហៈក្តៅណាស់ហើយដូច្នេះហើយឲ្យយើងយល់ឲ្យយើងរកវិធីរលាស់ចោលរលាស់ចោលទៅណាកុំឲ្យសម្គាល់ថាវេទនានឹងជាអញជារបស់អញណាហើយជាខ្លួនជាប្រាណនៃអញអញ្ចឹងវេទនាគ្រាន់តែជាវេទនាវេទនាជាគ្រាន់តែជាសង្ខារធម៌វេទនាគ្រាន់តែជាធាតុអីចឹងជាដើមណាជាខណ្ឌមួយអញ្ចឹងនឹងឲ្យយើងរលាស់វាចោលទៅគឺឈប់មានឆន្ទរៈសេចក្តីត្រេកត្រអាលឈប់មានតណ្ហាមានណទិដ្ឋិនឹងវេទនាហ្នឹងទៅអាហ្នឹងលាស់ចោលទៅហើយសញ្ញាក៏ឆ្លាត7បែបហ្នឹងដូចគ្នាឆ្លាត7បែបមិន សញ្ញាស្អីថាចិត្តយើងនឹងណាចិត្តយើងសម្រាប់ធ្វើនេតិកត់ចំណាំតែថាចិត្តបូកនឹងសញ្ញាចេតសិកហ្នឹងកត់ចំណាំថានេះគេហៅរូបនេះគេហៅសំឡេងនេះគេហៅក្លិនហៅរសហៅផោតពៈនេះគេហៅតូចនេះគេហៅធំនេះគេហៅវែងនេះហៅខ្លីនេះហៅខ្មៅហៅសហៅខៀវអីហ្នឹងកត់ចំណាំអញ្ចឹងរហូតដល់យើងចំណាំរឿងផ្សេងផ្សេងទាំងអស់ហ្នឹងអាដេញធម្មជាតិនៅក្នុងខ្លួនយើងសម្រាប់ចំណាំហ្នឹងអាហ្នឹងគេហៅសញ្ញាទេបងប្អូនសញ្ញាសួរសញ្ញាទោះសញ្ញាកើតមកពីណាថាកើតមកពីផស្សៈដូចតែគ្នាអញ្ចឹងដូចតែវេទនាអញ្ចឹងបើគ្មានប៉ះទេមិនសញ្ញាដឹងថារូបណាដឹងថាធំថាតូចថាវែងថាខ្លីបើទោះមានប៉ះបើគ្មានប៉ះទេមិនដឹងថាជូរថាផ្អែមមកហើយសញ្ញាកើតឡើងមកពីផស្សៈអលត់ទៅក៏ព្រោះអលត់ផស្សៈដើម្បីឲ្យអលត់អស់ទៅទៅដើរតាមមគ្គប្រកបដោយអង្គ8ទៅតាមហ្នឹងហើយចុះគុណរបស់សញ្ញាហ្នឹងហ្មងថាគុណរបស់សញ្ញាហ្នឹងណាសញ្ញាហ្នឹងវាធ្វើឲ្យយើងកត់ចំណាំហ្នឹងណាបើកុំតែគ្មានសញ្ញាការកត់ចំណាំហ្នឹងយើងធ្វើឲ្យកើតហ៎ភ្លេចមុខភ្លេចក្រោយមិនដឹង100 1000ចម្ពោះមិនដឹងជាអាណាគេថាអីហើយញាតិញោមណាអ្នកធ្វើមហូបហ្នឹងបើថាយើងគ្មានសញ្ញាចូលដាក់ច្រឡំធ្វើម៉េចទៅហ៎យកយកអំបិលដាក់ជំនួសស្ករហ្នឹងញាតិញោមធ្វើម៉េចទៅណាអាហ្នឹងកិនហូបមិនកើតទទួលទានមិនបានចុះបើដាក់អាគ្រឿងពុលទៅញាតិញោមមិនទៅសញ្ញាហ្នឹងមានប្រយោជន៍ដែរតាប៉ុន្តែវាមិនមែនតែមានប្រយោជន៍ឯណាសញ្ញាហ្នឹងវាមិនទៀងដែរមកហើយវាប្រែវាព្រួលទៅយើងគួរទុកព្រោះតែសញ្ញាហ្នឹងចម្រើនផងអាត្មាឥឡូវហ្នឹងសញ្ញាហ្នឹងក៏មែនតើហើយភ្លេចសន្ធឹកណាស់ហើយហើយហ្នឹងទោសរបស់វាក៏មានដែរហើយនេះធ្វើម៉េចត្រូវឲ្យលោះវាចោលឈប់ប្រើសញ្ញាហ្នឹងឯងថាមិនឈប់ទេនៅតែប្រើអញ្ចឹងក៏ប៉ុន្តែកុំឲ្យសម្គាល់ថាសញ្ញាហ្នឹងជាអញណាជាខ្លួនអញគ្មានអញនៅនឹងទេសញ្ញាហ្នឹងគ្រាន់តែជាខណ្ឌមួយទេមិនមែនអញមិនមែនរបស់អញទេណាទៅយកមកធ្វើអញហ្នឹងមិនបានទេទៅមានតណ្ហាឧបាទានអីនៅហ្នឹងអត់បានទេមានទិដ្ឋិមានៈអីនៅហ្នឹងអត់បានទេនាំតែកើតទុកទេទៅទៅលះអត់ដឹងសេចក្តីពេញចិត្តនឹងតែសម្គាល់ថាអញនឹងចោលទៅមិនព្រោះអាហ្នឹងសញ្ញាហ្នឹងអញ្ចឹងសង្ខារក៏ដូចគ្នាណាសង្ខារស្អីសង្ខារចិត្តយើងនឹងសម្រាប់នឹកគិតនឹកគិតពីមកបងដែលយើងយកមកគិតបានក៏ព្រោះអាស្រ័យអីថាកើតឡើងទៅថាអាស្រ័យវេទនាសញ្ញាហ្នឹងហើយវេទនាសញ្ញាអាស្រ័យផស្សៈហ្នឹងដូច្នេះអាឡែងសង្ខារនឹកគិតហ្នឹងវាត្រូវអាស្រ័យវេទនាសញ្ញាហើយវេទនាសញ្ញាហ្នឹងអាស្រ័យផស្សៈការនឹកគិតហ្នឹងក៏អាស្រ័យផស្សៈដូចតែគ្នាហ្នឹងវាជាប់ខ្សែគ្នាមកប៉ុន្តែយើងនិយាយខ្លីថាអាស្រ័យវេទនាសញ្ញាមកបើយើងធ្លាប់ដឹងសុខដឹងទុក្ខមកយើងមានការកត់ចំណាំមកយកអារឿងសុខរឿងទុក្ខរឿងកត់ចំណាំផ្សេងផ្សេងយកមករួមគ្នាគិតទៅគិតទៅជារឿងល្អទៅគិតទៅជារឿងអាក្រក់ទៅគិតទៅរឿងស្អីទៅអូយមិននឹង100 1000ចម្ពោះសម្រាប់បងណាហើយនឹងសង្ខារធម៌ដែលសម្រាប់នឹកគិតប្រជុំតតែងហ្នឹងវាកើតមកពីវេទនាហើយសញ្ញាហ្នឹងកើតមកពីផស្សៈហ្នឹងដែរសម្រាប់បងហើយបើរលត់វេទនាសញ្ញាលត់ផស្សៈអាសង្ខារហ្នឹងត្រូវតែលត់ណាហើយបើឲ្យលត់ឲ្យស្និទ្ធឲ្យល្អមែនទែនគឺកុំប្រកាន់ដើរតាមអថង្គិកមៈទៅខំបប្រតិបត្តិអថង្គិកមៈហ្នឹងឲ្យល្អទៅនឹងលត់សង្ខារហ្នឹងបានមកបងចុះគុណរបស់សង្ខារស្អីថាសង្ខារការនឹកគិតហ្នឹងនោះយើងបើសាមានចិត្តចេះនឹកចេះគិតថាបើយើងសាងស្អីស្អីសន្ធឹកណាកើតឡើងព្រោងព្រាតឲ្យយើងបានប្រើប្រាស់បានសុខបានសប្បាយហ្នឹងដោយសារការនឹកគិតហ្នឹងតាដែលយើងខំបប្រតិបត្តិធម៌ហ្នឹងក៏ដោយយើងនឹកយើងគិតហ្នឹងដែរតាហ្នឹងហើយគុណរបស់សង្ខារប៉ុន្តែសង្ខារមិនចេះនឹកគិតល្អតាមបែបឯណាញាតិញោមនឹកគិតអាក្រក់គិតឆ្លោះគិតទាស់តែងគិតវៃគិតកាប់គិតចាក់គ្នាគិតច្បាំងគ្នាគិតសម្លាប់គ្នាហ្នឹងក៏សង្ខារដែរសង្ខារដែរហើយនឹងរឿងទោសហ្នឹងវាមិនមានតិចអីណាបងប្អូនវាច្រើនណាស់ហើយយើងកុំសម្គាល់ថាសង្ខារនេះជាខ្លួន បានជាព្រះលោកឲ្យយើងរលាស់ចោលទៅបន្ថយឆន្ទរាគៈទៅបន្ថយទៅកុំប្រកាន់អូសង្ខារនឹងជាអញអីចឹងជាឯងអីចឹងមិនមែនទេអានឹងជាសង្ខារធម៌ទេសង្ខារធម៌ទេមិនព្រោះប៉ុណ្ណឹងតើមានអញមានឯងនៅនឹងអត់វិញ្ញាណវិញ្ញាណក៏ដូចគ្នាវិញ្ញាណគឺចិត្តដែលធ្វើនេតិមួយយ៉ាងតំណប់តែដឹងភ្នែកប៉ះរូបដឹងថាអូប៉ះរូបឲ្យឃើញហើយណាដឹងត្រឹមឃើញហ្នឹងគេហៅចក្ខុវិញ្ញាណដឹងត្រឹមលឺហ្នឹងគេហៅសោតវិញ្ញាណព្រោះអាស្រ័យតិចហ្នឹងអាហ្នឹងដឹងមកពួកអាស្រ័យយតនៈហ្នឹងញាតិញោមណាដឹងហ្នឹងធម្មជាតិដឹងដឹងដឹងអញ្ចឹងអាហ្នឹងគេហៅវិញ្ញាណវិញ្ញាណចក្ខុវិញ្ញាណវិញ្ញាណកើតអាស្រ័យភ្នែកសោតវិញ្ញាណវិញ្ញាណកើតអាស្រ័យតិចឲ្យហូហែតាមហ្នឹងទៅញាតិញោមហូហែតាមហ្នឹងញោមយល់ខ្លួនឯងហើយរាប់ខ្លួនឯងផ្សំទៅអាត្មាកុំឲ្យអាត្មារាប់ច្រើនវាខាតពេលហ្មងបងណាយើងរាប់ផ្សំទៅយើងយល់ហើយណានឹងវិញ្ញាណហើយវិញ្ញាណកើតមកពីណាថាវិញ្ញាណកើតមកពីនាមហើយរូបនាមហើយរូបរូបហើយនាមរូបស្អីរូបនឹងភ្នែកហ្នឹងណាតិចហ្នឹងណាចំអណ្ដាតកាយហ្នឹងណានឹងរូបហើយមកមានភ្នែកហ្នឹងរូបភ្នែកហ្នឹងចុះនាមស្អីថានាមចិត្តហ្នឹងណាបើសិនណាជាមានតែភ្នែកទៅទេកុំមានវិញ្ញាណវិញ្ញាណមើលមិនឃើញណាមើលមានភ្នែកមិនលឺមានតិចមិនលឺកើតបើគ្មានវិញ្ញាណបើគ្មានចិត្តណាគ្មាននាមធម៌ចូលទៅអាស្រ័យគឺគ្មានចិត្តនឹងទេធ្វើម៉េចដឹងបានបានទេយើងឃើញដូចមនុស្សស្លាប់អញ្ចឹងភ្នែកនៅកន្លែងឡើយស្លាប់ភ្លាមលែងលែងលែងមើលឃើញភ្លាមនិយាយគ្នាកង្កោបលត់ភ្លាមរំចុះលែងនិយាយលែងឆ្លើយដល់ឯងភ្លាមលែងលឺភ្លាមញាតិញោមទេកុំថាងរន់យកតបងទៅដាក់មកតបងក៏លែងដឹងភ្លាមឃើញទេមកវាគ្មាននាមគ្មាននាមញាតិញោមណាកុំថាដល់ទៅអាលត់ឈឹងក៏តែគេចាក់ថ្នាំស្ពឹកនឹងវៃចុះមិនដឹងផងវះចុះមិនដឹងផងញាតិញោមមើលឃើញទេនាមមកសន្លប់បាត់ទៅហើយណាសាច់នឹងវាស្ពឹកអស់ទៅហើយបានថាមិនបានទេដែលដឹងហ្នឹងត្រូវអាស្រ័យរូបហើយនាមហ្នឹងបានទេហើយតែអាហ្នឹងលត់លត់ដែរបានទេហើយចង់ឲ្យលត់ទាំងអស់ត្រូវដើរតាមអថង្គិកមៈទៀតបានទេហើយពីរឿងគុណគុណរបស់វិញ្ញាណញាតិញោមដឹងហើយបើភ្នែកមើលមិនឃើញតិចស្ដាប់មិនឮញាតិញោមមិនទៅតើបានប្រយោជន៍អីណាមកហើយយើងអាស្រ័យវិញ្ញាណហ្នឹងណាបានយើងបានប្រយោជន៍សន្ធឹកអាស្រ័យចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណហ្នឹងអាហ្នឹងសេចក្តីល្អសេចក្តីសុខសោមនស្សដែលកើតឡើងព្រោះអាស្រ័យចក្ខុវិញ្ញាណសោតវិញ្ញាណជាដើមហ្នឹងអាហ្នឹងជាគុណរបស់វិញ្ញាណហើយប៉ុន្តែវិញ្ញាណហ្នឹងឲ្យទោសដែរណាចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណហ្នឹងវានាំយើងដើរទៅក្នុងរឿងដែលទុកលំបាកនោះច្រើនណាស់ញាតិញោមដោយសារវិញ្ញាណហ្នឹងណាវានាំយើងទៅរកទុកលំបាកនាំយើងឲ្យដើរមើលចង់ឃើញចង់មើលនាំយើងឲ្យដើរស្ដាប់នាំយើងឲ្យចង់ធំក្លិននាំយើងឲ្យចង់បានទទួលរសជាតិព្រោះតែយើងដឹងហើយណាពីថ្ងៃមុនបានឆាន់ចេះឥឡូវចង់ឆាន់អានឹងទៀតញាតិញោមណាអានឹងវានាំយើងទៅរកទុកណាហេតុនេះវានាំទៅរកទុកក៏តែមានដែរវាឲ្យទុកក៏តែមានដែរអនិច្ចំទុក្ខំអនត្តាមានដែរម្ល៉េះហើយវិញ្ញាណហ្នឹងវាមានទោសក្នុងហ្នឹងដែរបានព្រោះចឹងហើយបានដល់ខទី7ព្រះលោកថាឲ្យយើងរៀនរលាស់រលាស់ចោលណាញាតិញោមវិញ្ញាណហ្នឹងជាសង្ខារធម៌ទេជាអនិច្ចំទុក្ខំអនត្តាទេជារបស់កើតអលត់ទេគ្មានអីខ្លឹមសារទេកុំឲ្យមានតណ្ហាឧបាទានកុំឲ្យមានទិដ្ឋិមានៈក្នុងហ្នឹងមិនមែនអញទេគឺធម៌ទេឲ្យយើងយល់អញ្ចឹងហើយញាតិយើងយកទៅគិតទៅរឿងខណ្ឌ5ខ្លួនយើងមួយមួយចែកឲ្យល្អិត7បែបអញ្ចឹងរៀនពិចារណាអញ្ចឹង អង្គុយក៏ពិចារណាដើរក៏ពិចារណាឈរក៏ពិចារណាស្អីក៏ពិចារណាពិចារណាមើលពិនិត្យមើលសង្កេតមើលរឿងហ្នឹងហ្នឹងប្រែថាយើងឆ្លាត7បែបហ្នឹងត្រូវតាមធម៌ហើយបានលោកឲ្យយើងពិចារណា3បែបទៅទៀតពិចារណា3បែបហ្នឹងពិចារណាម៉េចពិចារណា3បែបលោកថាខទី1ឲ្យពិចារណាថាជាធាតុខណ្ឌ5ជាធាតុញោមរូបនឹងជារូបធាតុវេទនាជាវេទនាធាតុសញ្ញាជាសញ្ញាធាតុសង្ខារជាសង្ខារធាតុវិញ្ញាណជាវិញ្ញាណធាតុសត្វតាធាតុធាតុព្រះនឹងមានរាប់រយរាប់ពាន់រាប់មិនអស់ទេញាតិញោមសូម្បីជាលោភនឹងក៏ធាតុធាតុលោភណាណាខឹងនឹងក៏ធាតុធាតុខឹងធាតុទាំងអស់វាទទួលទងនៅសភាវៈរបស់វាទាំងអស់វាមានធាតុតែ4នេះណាវាមានធាតុតែ6ណាវាមានធាតុតែ100ជាង100ហ្នឹងឯណាមានសន្ធឹកសន្ធាប់ពេលថាអូយនានាធាតុតុធាតុផ្សេងផ្សេងអណែកធាតុតុធាតុច្រើនជាអណែកតែមកឲ្យធាតុហ្នឹងយើងនិយាយពីរបស់ដែលមានរូបមកជារូបកាយយើងនិយាយធាតុ4យើងនិយាយពីមនុស្សយើងដែលមានវិញ្ញាណយើងហៅធាតុ6ផ្សំអាកាសធាតុវិញ្ញាណធាតុអីមកទៀតប៉ុន្តែបើយើងនិយាយឲ្យទូលាយទៅអូយសូម្បីតែគ្មានរូបហ្នឹងតួកិលេសនីមួយនីមួយហ្នឹងក៏រាប់ថាជាធាតុបានដែរចាំបានបងតួនាមធម៌ដូចជាវេទនាសញ្ញាសង្ខារហ្នឹងក៏ជាធាតុដែរវិញ្ញាណហ្នឹងក៏ជាធាតុដែរបើជាធាតុអញ្ចឹងញាតិញោមថាអញយ៉ាងម៉េចថារបស់អញយ៉ាងម៉េចធាតុទេណាឲ្យស្គាល់ថានឹងធាតុទេណាហ្នឹងខទី1ឲ្យស្គាល់អញ្ចឹងពិចារណាបែបទី2លោកថាឲ្យស្គាល់ថាជាអយតនៈខណ្ឌ5ហ្នឹងជាអយតនៈញាតិញោមអយតនៈទេខណ្ឌ5ហ្នឹងណាអត់មានអញនៅហ្នឹងទេអយតនៈយើងដឹង6ភ្នែកតិចច្រមុះអណ្ដាតកាយចិត្តអយតនៈខាងក្នុងណាភ្នែកក៏អយតនៈតិចក៏អយតនៈទាំងអស់សល់ពី5ខាងដើមរួមមកកាយទាំងអស់ហើយនឹងខ្លួនយើងទាំងមូលខណ្ឌ5ហ្នឹងរួមមកអយតនៈហ្នឹងតើចាំបានបងណាអយតនៈតើភ្នែកតិចច្រមុះអណ្ដាតកាយអយតនៈជារូបធម៌មโนជានាមធម៌ណាជានាមធម៌ជានាមធម៌អយតនៈដូចគ្នាអយតនៈសម្រាប់តកតងភ្នែកសម្រាប់តកតងរូបសម្រាប់ប៉ះគ្នារូបនឹងសម្រាប់ទទួលអារម្មណ៍ដែលមកចូលតាមភ្នែកហ្នឹងអយតនៈខាងក្នុងវាប៉ះគ្នាអយតនៈខាងក្រៅសម្រាប់តកតងគ្នាអញ្ចឹងហេតុហ្នឹងខណ្ឌ5ហ្នឹងគឺអយតនៈហ្នឹងឯងមានស្អីមានអញនៅហ្នឹងឯណាមានឯងនៅហ្នឹងឯណាអត់អត់ទេចាំបានបងអាហ្នឹងមួយមកខទី3លោកឲ្យពិចារណារឿងខណ្ឌ5ហ្នឹងជាបដិច្ចសមុបាទបដិច្ចសមុបាទគឺជាធម៌អាស្រ័យគ្នាកើតឡើងវាមិនមែនមានមកពីណាទេវាអាស្រ័យគ្នាបានវាកើតឡើងញាតិញោមមើលមើលរូបបើមិនអាស្រ័យគ្នាកើតឡើងល្មិចមើលណាធាតុ4ហ្នឹងបើមិនអាស្រ័យគ្នាកើតឡើងយ៉ាងម៉េចមេត្តាបិតាបើមិនអាស្រ័យគ្នាកើតឡើងយ៉ាងម៉េចបើត្រូវអាស្រ័យគ្នាណាត្រូវអាស្រ័យគ្នាត្រូវអាស្រ័យធាតុ4ហ្នឹងណាបានវាកើតឡើងកើតជាធាតុ4ហើយបើត្រូវអាស្រ័យអាហារហ្នឹងទៀតណាបើគ្មានអាហារវាកើតឡើងយ៉ាងម៉េចវារស់យ៉ាងម៉េចញាតិញោមហើយវេទនាបើគ្មានផស្សៈទេណាវាកើតឡើងយ៉ាងម៉េចមិនអាស្រ័យផស្សៈសញ្ញាបើគ្មានផស្សៈទេកើតឡើងយ៉ាងម៉េចសង្ខារបើមិនអាស្រ័យវេទនាមិនអាស្រ័យសញ្ញាទេបានអីយកមកគិតណាមិនអាស្រ័យគ្នាចក្ខុវិញ្ញាណសោតវិញ្ញាណបើមិនអាស្រ័យនាមមិនអាស្រ័យរូបទេតើបានអីឃើញបើថាតែអាស្រ័យគ្នាទាំងអស់ធម៌នឹងធម៌អាស្រ័យគ្នាណាមានធម៌ណាដែលកើតឡើងទោលទោលតែឯងតែឯងវាអត់អត់ទេសតតែអាស្រ័យគ្នាញាតិញោមយកមកគិតមើលហើយបើធម៌អាស្រ័យគ្នាអញ្ចឹងហើយធម៌នឹងឯករាជ្យតែឯងមិនកើតណារស់នៅតែឯងមិនកើតកើតឡើងតែឯងមិនកើតបើត្រូវតែអាស្រ័យគ្នាអាស្រ័យគ្នាគឺមានហេតុមានបច្ច័យឲ្យយើងអាស្រ័យកាលណាហេតុបច្ច័យនឹងមានអានឹងមិននៅមានទៅហេតុបច្ច័យនឹងអស់បើទៅរត់មិនបើ ណារូបវាអាស្រ័យអាហារបើអាហារមានរូបកើតរូបតាំងនៅអាហារថយអាហារអស់រូបវារត់បើផស្សៈវាមានណាវេទនាវាមានផស្សៈវាអស់វេទនាទៅរត់ផស្សៈវាមានវាអាស្រ័យមានអយតនៈខាងក្នុងមានភ្នែកជាដើមប៉ះនឹងរូបជាដើមណាបានវាកើតផស្សៈបើវាគ្មានភ្នែកគ្មានរូបប៉ះគ្នាផស្សៈអញកើតមកពីណាមកអត់កើតរួចទេសុទ្ធតែអាស្រ័យគ្នាទាំងអស់ធေါ်អាស្រ័យគ្នាហើយបើធေါ်អាស្រ័យគ្នាកើតឡើងអញ្ចឹងយើងយកទាំងណាដែលថាវាទៀងទាត់ថិតទេហើយទាំងណាដែលថាជាអញនោះវាអត់ទេចម្រើនពោះវាអត់មានទេអត់មានទេបានប្រែថាឲ្យយើងបន្ថយឆន្ទរិកៈគឺសេចក្តីត្រេកត្រអាលថាអញថារបស់អញអីចឹងវាគ្មានទេកុំឲ្យមានតណ្ហាកុំឲ្យមានទិដ្ឋិកុំឲ្យមានមានៈកុំឲ្យមានឧបាទានបានបងហើយបើយើងធ្វើនឹងអញ្ចឹងទៅគឺថាឆ្លាតចេះដឹង7បែបហើយពិចារណាខណ្ឌ5មួយមួយមកជា3បែបអញ្ចឹងទៅជាធាតុទៅជាអយតនៈទៅជាបដិច្ចសមុបាទយើងពិចារណាអញ្ចឹងទៅថាចប់ហើយអត់មានតណ្ហាបាទានអីទៀតចប់ធម៌ហើយចប់ព្រហ្មចរិយធម៌ហើយជាកេវលីគឺថាបាននិព្វានឬជាកពូលអញ្ចឹងណាវុសិតវាចប់ព្រហ្មចរិយធម៌អត់បប្រតិបត្តិទៅណាទៀតទេអត់បប្រតិបត្តិទៅណាទៀតទេឧត្តមពុរិសោជាបរោះដ៏ឧត្តមបើស្រីជាស្ត្រីដ៏ឧត្តមដល់វាអស់ហើយគ្មានទេការបប្រតិបត្តិធម៌អនិច្ចំទុក្ខអនត្តាក៏នៅនឹងដែរកើតរលត់ហើយញាតិញោមពិចារណាមើលមានស្អីទៀតដូច្នេះយើងរៀនតែប៉ុណ្្នឹងយកទៅហាត់ពិចារណាទៅហាត់វែកញែកហាត់លំអិតហ្នឹងទៅណាក្នុងរឿងខណ្ឌ5អាហ្នឹងហើយវិបស្សនាចម្រើនពោវិបស្សនាណាវិបស្សនានៅណានៅនឹងនៅវែកញែករបស់ហ្នឹងឲ្យយល់ឲ្យយល់តាមទិសដីហ្នឹងផងហើយតទៅឲ្យយល់ចេញមកពីក្នុងមករហ្មងបញ្ញាវាកើតមកវាឃើញវាភ្លឺពីក្នុងមកតែហ្មងដល់វាភ្លឺមកពីក្នុងមកណាឆន្ទរិកៈហ្នឹងសេចក្តីត្រេកត្រអាលហ្នឹងវាអង្គអង្គើទៅតណ្ហាហ្នឹងវាអង្គអង្គើទៅវាលែងប្រកាន់ថាហ្នឹងរបស់អញអាហ្នឹងអញឯទៀតវាអត់ហ្មងបងគួអង្គើអង្គើទៅវាផុតត្មងវិរៈណាកើតនិព្វិទាហើយវិរៈណាវិនិព្វិទាអង្គអង្គើនឿយណាយវិរៈគឺវារលាទៅណាដល់លាទៅវិមុតតិគឺលាអស់ណាគឺផុតណាដល់អញ្ចឹងបញ្ញាហ្នឹងភ្លឺត្រង់ត្មងអស់គ្រឿងបិទបាំងអីភ្លឺណាបងភ្លឺដឹងច្បាស់ត្មងអូអញបប្រតិបត្តិហ្នឹងកើតញាណហើយកើតបញ្ញាហើយដឹងពិតហើយខណ្ឌ5ហ្នឹងចឹងតើចឹងតើណាចឹងគ្មានអីគួរឲ្យសង្ស័យទៀតទេចប់ធរបានបងណាហេតុនេះយើងរៀនយើងយកទៅបប្រតិបត្តិទៅញាតិញោមទៅបប្រតិបត្តិទៅសិក្សាទៅអាហ្នឹងរឿងធរហ្នឹងតែប៉ុណ្្នឹងទេណាដូច្នេះសំដែងមកថ្ងៃហ្នឹងក៏ល្មមសំគួរហើយបញ្ចប់ធរត្រឹមប៉ុណ្្នឹងចុះបានបង